Su Clinic The Exclusive Beauty Design Center Lee Yong บริสุทธิ์ชีวิตสระคลางพรีมโน้ตบุ๊กโฟกัสมุกจำรังปีทอมคิดซาร่าซาร่าบำบัดชื่อจกโรยกรุงกระดาษปราซาร่าคิดนำมาลิคอลปีสารถอเมริกซาร่าสบุกกะสะโนราไดฟลินบำบัดกระดาษชื่อจกจับบานเลี้ยงคลิมนีโอติกาบัมชื่อจกโรยเสร็จดมนักดอลนีโอติกาบัมแคนาซูนออกปัญหาสบายแอนตาซิลนางกระรุกชื่อกระเปียนกับอันทอยอสิตตาตักแบบนาด้านเนื้อประโยชน์ดอสกพิบดำใบชิระรักตัวตัวตึงตักแบบนาตึบอ๋อเนี่ยตรือยกจัดตกได้หนึ่งกิดดอสกวัตพิบจมปุ๊บสกพิบผ่องโปรตักได้เมื่อตือบริสุทธิ์แผลสะอาดปนตายจวนก้าปมเมนโดยไว้ได้เนี่ยกิดกอมีนจะบอกจุดคะแนนของเวทีบุญเพื่อเป็นจับในการวิธีบางใบรำลุ้นที่จะตุสนาชมวยหนึ่งตัดตะเพียบในการคลาสสิกจูบุญมาดอนจ้าแม่บอลค่ะเตือห่างสับโอ้ตัดเถอะไอ้หอยหอยนึงมองอ๋อตัดเล็กเมียวแมนตัดเล็กเมียวเมียวแมนจ้าตัดเล็กเมียวเมียวแมนมีนเมียวมีนไก่เมียนเมียวเมียวเมียนบุ๋วบุ๋วห่างสับไม่จ้าโอ้น้องลูกกลางปีสัตว์ถิ่นชมให้เกมินลุ้นชมวยหนึ่งซ้อมประเดี๋ยวสมัยสัตว์ถิ่นมีนไก่เขิมไหมบ้างโอ้ยตามไม่เอาไอ้เมียใช่ใช่จ้าแล้วเดี๋ยวโฆษณาตั้งเอาคำนี้แต่มาดองจะสมชื ហើយយើងចូលទៅជួបគ្នានៅខាងក្នុងថាតាជាមួយនឹងកម្មវិធីរបស់យើងថ្ងៃនេះគឺបង្ហាញជូនពីអ្វីចាសុំជើញតែតែវ៉ាវចាឥឡូវគឺខ្ញុំមកវិញគឺថាក្នុងហាងមួយដែលមានឈ្មោះថាកាហ្វេឆ្មាឡែនចាចាប៉ាត់ជាឆ្ងល់ហើយព្រោះថាកាហ្វេឆ្មាឡែនជាអ្វីទៅចាកាហ្វេសម្រាប់ឆ្មាចាអត់ទេយើងអ្នកផឹកតាអត់យើងអ្នកផឹកអ្នកផឹកគេបន្តែយើងបានលេងឆ្មាអូអូខេហើយកន្លែងនេះមិនថាត្រឹមតែមានកាហ្វេលក់ឲ្យលេងឆ្មាគឺកន្លែងលក់សัตว์តែម្ដងអូចាមានលក់ច្រើនមែនតើអញ្ចឹងពីកម្មវិធីរបស់យើងនឹងបង្ហាញជូននឹងលេងតែម្ដងចាចាសួស្ដីចាសួស្ដីចាអឺចង់សួរបន្តិចណាចាថ្ងៃនេះពីកម្មវិធីអាណាចក្រនារីអញមានវ៉ែនតាទៀតមានវ៉ែនតាទៀតចាកម្មវិធីអាណាចក្រនារីថ្ងៃនេះគឺថាយើងមកផលិតយកសកម្មភាពនៃគេហៅថាសម្ភារៈរបស់សัตว์សัตว์ចិញ្ចឹមណានៅទីនេះមានសัตว์មានប្រភេទគ្រឿងលម្អសម្រាប់ប្រភេទសัตว์សัตว์អីខ្លះដែរចាសម្រាប់សัตว์ឆ្កែនិងសัตว์ឆ្មាដែរបងសัตว์ឆ្កែសัตว์ឆ្មាមានតែឆ្កែហើយឆ្មាទេចាបងចាប៉ុន្តែវ៉ែនតានេះរបស់មនុស្សតាអត់ទេទូយបងទូយទូយទេបងណាគេអូនណាគេនេះឥឡូវបងសុំសួរនេះបងណាគេបុកឆ្មាអូយាយចាំនេះខ្ញុំឆ្លាញ់ម៉ូតវ៉ែនតានេះតែបងឆ្លាញ់ម៉ូតឯងកូពីបានយាយចាំទៅខ្ញុំនៅនេះគឺមានលក់សម្ភារៈប្រភេទសម្រាប់សัตว์ណាឆ្កែនិងឆ្មាគឺសម្រាប់អ្នកដែលឆ្លាញ់សัตว์គឺមកកន្លែងនេះគឺត្រូវតែអានេះគេអូនជាប្រភេទខ្សែខ្សែអូខ្សែមិនក៏វាមានកងតាក់វាមានរបៀបចុចឈប់ពេលវាទីងទៅហ្នឹងបងវារបៀបយើងបញ្ឈប់វាអញ្ចឹងណាអូមានចរន្តអគ្គិសនីមែនអត់មានទេបងមានទេមានថ្មចុចទេមានថ្មចុចឬក៏យ៉ាងម៉េចអត់ទេបងគាត់ខ្សែវានៅក្នុងនឹងចឹងតែពេលវាទាញទៅយើងចុចទៅវាខំនឹងខ្សែនោះបាទនេះថាវាអឹបត្រឹមនឹងអូតែឡើយបងឆ្នាំមួយទៀតនេះមិនអានេះគេយកទៅស្ងោសុបឬមិននេះគេនេះកញ្ចក់ជើងគោអរិបងសម្រាប់ឆ្កែវិញគៀមអូកុំឲ្យវាខំឲ្យជើងយើងខ្ទេចកញ្ចក់ជើងគោចាតែវាអស់អូអានេះគេអានេះឆ្អឹងទុនទុនវាលេងនិយាយចំទៅឆ្មាគឺដូចជាក្មេងចឹងកូនក្មេងវាល្មាត់ខ្មិញវាអីវាលេងអីចឹងណាអញ្ចឹងនៅនេះគឺមានសម្ភារៈប្រើប្រាស់ទាំងអស់ហ្មងចាច្រើនសបែបសបយ៉ាងតែម្ដងតោះនេះបង្ហាញវិញម្ដងយើងតោះតោះនេះខ្ញុំចាំអរំថាយើងដូចជាខ្វះអីយ៉ាងនេះថ្ងៃនេះចាពាក់កបលមកដាក់សេកកពោះតកួយនេះហ្នឹងហ្មង
អានេះមិនស្អីកោមនុស្សទេស្អីកោឆ្កែកោខ្មៅនិយាយទៅអានេះស្អីកោអីគេដែរសម្រាប់ឆ្កែហ៎ចាបងទៅគាត់ចង់លេងស្ដាយមកអញ្ចឹងបងអូអានេះឆ្មានេះអានេះបាក់គេដាក់រូបឆ្មាហ្មងនិយាយចាំផងឆ្មាអូសម្រាប់សត្វអ្នកដែលស្រឡាញ់សត្វឬថាចង់តុបតែងឲ្យស្អាតអញ្ចឹងណាដូចមនុស្សឥឡូវគេចាំទៅសត្វឥឡូវគឺដូចជាមនុស្សយើងអញ្ចឹងធ្វើខ្លួនកាអីកាអាវសម្ភារៈសកលស្អីគឺមានទាំងអស់ចាចាលោកមែនតើណោះចានៅមានអីគេខ្លះទៀតអាចជួយរៀបរាប់ខ្លះខ្លះបាននេះចាសម្រាប់ខាងនេះសម្រាប់ប្រភេទឆ្មាពួកខ្ញុំបែងចែកខាងនេះបោះឆ្កែហើយនេះបោះឆ្មាចានិយាយចាំទៅមានបែងចែកច្បាស់ហ่าបោះឆ្កែបោះឆ្មាចាឆ្មាហើយនឹងឆ្កែនឹងខុសគ្នារបៀបមិនព្រោះវាសត្វចិញ្ចឹមដូចគ្នាទៅហើយរបស់អីគឺវាស៊ីដែរចាបងព្រោះវាខុសត្រង់ថាស្លេកនឹងប្រភេទជាចំណីគេធ្វើបែងចែកខុសគ្នាបងសម្រាប់ឆ្កែមួយឆ្កែមួយក្លិនឆ្មាអូមានក្លិនហ្នឹងវាទៀតចានេះអីគេដែរជាម្សៅឲ្យវាគេវាញ៉ាំទៅដូចជាស្មៅហ្នឹងហ្មងតែវាញ៉ាំហើយវាអាចជាងគេអញ្ចឹងមិនអោយវាឈឺអូខ្ញុំប៉ះពាល់អីអត់មានប៉ះពាល់អីទេបើតែថាឧទាហរណ៍ថាយើងយកអត់នៅផ្ទះយកអត់មានអ្នកមើលវិញយើងដាក់អានឹងឲ្យវាញ៉ាំទៅវាអេងទៅហ្មងអូយទៅតែមើលប៉ុណ្ណោះអត់ទៅយើងមកតែមិនដឹងនេះគេណាហ្នឹងជាប្រភេទថយហ្មងដាក់ចំណីចូលអាហ្នឹងពេលវាលេងទៅវាចេញឈេមកវាស៊ីទៅចាំវាលេងវាយវាយទៅមានចំណីចេញមកនេះវ៉ាវចាកន្លែងគេហ្នឹងនិយាយចំទៅគឺស្អាតទាំងឡាយយើងគេ28ដុល្លារអូហយ28ដុល្លារចាគូបោះពូបោះឆ្មាឆ្មាមែវហ៎ចាបងសួរឈ្មោះពូឆ្មាពូទូជាឆ្មាហើយអូនិយាយចាំទៅវាស្អាតជាងពូខ្ញុំនៅផ្ទះទៀតទៀតអូចាមើលទៅស្រឡាញ់អូចានេះខ្ញុំបរហានជូនស្បែកជើងឆ្មាចានេះឆ្កែវិញអានេះឆ្កែវិញសួរខុសទៀតហើយនេះស្បែកជើងកបវិញបើជើងគឺមានប៉ះទៀតហើយឆ្កែខ្ញុំជើងធំណាស់វាមិនត្រូវទេខ្ញុំអូមានសាយទៀតអេជើងរបស់អញ37 36មានខុសគ្នាចឹងខ្ញុំមិនខ្ញុំចង់ច្រឡំថាចេះស្បែកជើងមិនអត់មាន14ភ្លេចគឺរឿងឆ្កែជើង4បើជើងកោវែងជើងកោវែងទៅនេះបាត់ស្បែកបាត់ក្រែបក្រែបអូចាអេ brand brand សេរីតែម្ដងអូហូយអូហូយចាបងប្អូនអានេះស្អីគេដែរអូនជាប្រភេទ color ពាក់នឹងកងបង color ប្លៅអីចាគេសាគេកាត់គេនិយាយចំតងយើងបន្លៅបន្លៅបន្លៅក្លៅកោឆ្កែអញ្ចឹងទៅចាអរគុណច្រើនឯនេះគឺជាសម្លៀកបំពាក់របស់ឆ្កែណានោមរោបឆ្កែក៏ផាន់ឆ្មាផាន់ឆ្កែខ្ញុំចាប់រ៉ារោបប៉ណោះរោបប៉ណោះគឺដូចជាកណាត់រោបខ្ញុំដូចមានសរៀងនឹងមួយដែរខ្លាំងអ่ะមីមូលណែណែអត់ខ្នងអត់ខ្នងរោបអត់ខ្នងណាចានេះជាឆ្កែស្អីស្អាតណាចាសម្រាប់ឆ្កែស្រីស្អាតចាំមើលទុកឲ្យហើយទៅចាំបងប្អូនដែរគាត់និយមជាមួយនឹងការប្រើប្រាស់ការស្រឡាញ់សត្វចាអ្នកដែលស្រឡាញ់សត្វអញ្ចឹងណាហើយលេងខ្លួនចាលេងខ្លួនអីផ្សេងផ្សេងរបស់សត្វណាមិនថាឆ្កែឬក៏ឆ្មាដូចបងសួរចាអាវពាក់មួយ5ដុល្លារហ្នឹងអាវឆ្កែមួយ5 10រៀល20រៀលចាទៅចាមានអីប្រាំផ្ញើជូនបងប្អូនយើងអ្នកដែលគាត់ស្រឡាញ់សត្វចិញ្ចឹមចាព្រោះជាបងប្អូនគាត់ត្រូវការទិញសម្ភារៈសម្ភារៈចាសម្រាប់សត្វចិញ្ចឹមចាសុំជួយប្រភេទក្នុងហាងនោះមានដូចជា grooming ខាងទឹកកាត់សក់ហើយនឹងឆ្មាកាហ្វេហើយនឹងមានប្រដាក់ក្នុងហាងដែលគាត់ស្រឡាញ់នឹងលេង style ឆ្កែចាអូនសម្រាប់ទីតាំងចាបងសម្រាប់ទីតាំងនៅផ្លូវ63សក់ផ្អែមយើងណាតែផ្លូវ322យើងចាចាសម្រាប់លេខទូរស័ព្ទចាលេខទូរស័ព្ទខ្ញុំអាចមានលេខទូរស័ព្ទបាន0967750757អរគុណចាំចាអរគុណអរគុណបងស្រីចាយើងទៅមើលកន្លែងគេមូតូឆ្កែទៀតចាអូខេមករដៅអូស្ទាយឈូស្ទាយឈូមានម៉ូតមើលអត់មានបងមានសភៅមានមានសភៅទៀតចាគេមានម៉ូតទៀតនេះយើងចូលមកតាមមកខ្ញុំក៏មកអូមកយើងកាត់ខុសឆ្មាឆ្កែនេះឆ្កែញីដែរណាគេមកមួយគេចែព្រោះដាក់យើងរហូតចឹងវាឃើញយើងស្អីស្អាតទេវាឈ្មោះវាញ៉ៃស្រីចឹងទៅចឹងវាស្រីក៏បង
ហើយបងឆ្ងល់ថាសម្រាប់សម្រាប់ការមានកាត់សក់កាត់ហោមអញ្ចឹងតម្លៃប្រហែលដែរតម្លៃសម្រាប់ឆ្កែតម្លៃដែរពួកខ្ញុំមានតាមប្រភេទឆ្កែបងតែឆ្កែនេះហ្មងអូនឆ្កែនេះគាត់ប្រើជាសាប៊ូខៃខៃអប់ពួកខ្ញុំមានជាប្រភេទមួយពីរទឹកហើយពួកខ្ញុំមានអប់ពីលើហើយហូរវាទៅស្បែកវាល្អទៀតម៉ាសេតែម្ដងអូអូឯងមកថាជួយអារម្មណ៍ស្អាតហើយស្បែកអេអប់ឲ្យស្បែកល្អទៀតចាហូមអីអញ្ចឹងបងប្អូនដែលទស្សនានៅតាមគេថាអ្នកដែលមានសັນចិមណាដែលថាស្រឡាញ់អញ្ចឹងទស្សនាជាមួយនឹងកម្មវិធីរបស់យើងនៅបង្ហាញជូននៅពេលនេះគឺមានទាំងអស់ទាំងតែម្ដងជើងមកអត់ខានពេលទេងូតទឹកហ្នឹងអីហ្នឹងទិញសំភារៈអីហ្នឹងមកផ្លែចំណេញពេលយើងមិនបាច់ទៅជឿនកន្លែងណាចាជើងកុំភ្លេចជាមួយនឹងឆ្មាឡែនចាអូខេតោះទៅស៊ីយូវិញតោះចាអរគុណយ៉ាងណាស់សម្រាប់ពេលនេះកម្មវិធីរបស់យើងក៏បានកើតដល់ទីបញ្ចប់ហើយចំពោះបងប្អូនដែលត្រូវការជាមួយនឹងសំភារៈសត្វចិញ្ចឹមអាចជើញទៅហាងសត្វចិញ្ចឹមដែលយើងជួយប្រកាសនេះបានបង្ហាញជូនរំញមិញណាចាអរគុណចាសសូមអរគុណដល់បណ្ដា sponsor ដែលបានចូលរួមដែលមានដូចជាកុងជូ Clinic The Exclusive Beauty Design Center លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា Prim Notebook ហ្វូមនៅមុខចម្រាញ់ពីធម្មជាតិសារ៉ាសារ៉ាបំបត្តិឈឺជុករោយគ្រុនក្តៅប្រើសារ៉ាជាតិថ្នាំមលីខលពីសហរដ្ឋអាមេរិកសារ៉ាសាប៊ូកក់សក់ណូរ៉ាដែកហ្វ្លីនបំបត្តិការឈឺជុកចាប់បានភ្លាមភ្លាមនីអូទីកាបាំឈឺជុករោយសាច់ដុំនឹកដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេនតាស៊ីលថ្នាំការរោគឈឺក្រពះនិងកាត់បន្ថយអាស៊ីតចៅគាត់ទៅដល់ជីមីបាយសូមេធីលោកអ្នកត្រូវការជាមួយនឹងសម្លៀកបំពាក់ស្អាតស្អាតគ្រប់មកគ្រប់មកកុំភ្លេចជាមួយនឹងជីមីបាយសូមេធីចូលទៅកាន់ page របស់ជីមីដើម្បីទស្សនាចាហើយក៏សូមអរគុណទៅដល់ NT Salon ត្រូវការជាមួយនឹងការផាត់មុខធ្វើសក់កុំភ្លេច NT Salon មានសាយថាងស្ថិតនៅជិតក្នុងនឹងទូកកចាហើយក៏សូមគ្រប់ជូនពរដល់បងប្អូនជួបតានឹងសេចក្តីសុខសុខសម្រាប់គ្រប់ក្រុមគ្រួសារខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាមានសូត្រពីទាំងអស់គ្នាជាវត្តឈ្មោះលីសិនឌីនឹងខ្ញុំបានកើតឆ្នាំចហើយប្រព័ន្ធរបស់ខ្ញុំនឹងកើតឆ្នាំកអញ្ចឹងថាតើខ្ញុំហើយនឹងប្រព័ន្ធរបស់ខ្ញុំតើគួរជឿយកកូននឹងនៅឆ្នាំណាវិញល្អជាង7ឆ្នាំនេះជាស្ដេចព្រះវេស្សន្តរចា៎និងសេនាព្រះវេស្សន្តរស្ដេចពាក្យបានមើលរូបសម្បត្តិគេមើលអត់ទេអីអត់ទៅលឿនជាងគេថា